វ៉ាបាទខ្ញុំជឿឲ្យជឿជឿ100%ហ្មងបាទពូជឿក្មួយលីសាថាមានសមត្ថភាព មានសមត្ថភាពហើយពូរំភើបមែនតើមុនដំបូងពូអត់ចង់ជឿថាក្មេងកំព្រាហើយទៅរៀនខ្វះខាតហើយអាចមានសមត្ថភាពឥឡូវនេះពូជឿពូជឿហើយអ៊ំពូមីងលោកយាយលោកតាក៏ជឿជាក់ថាគាត់ជឿប៉ុណ្ណេះក្មួយបញ្ចេញសមត្ថភាពប៉ុណ្ណេះហើយខ្ញុំជឿថាសមត្ថភាពគាត់នៅមានច្រើនជាងហ្នឹងទៀតឱកាសគាត់ដែលអាចបញ្ចេញសមត្ថភាពប៉ុន្តែខ្ញុំសួរគាត់ត្រឹមប៉ុណ្ណឹង1 2 3 6ម្ដង6 6 2ដង12 6ដង18 6ដង24 6ដង30 6ដង36 6 7ដង42 6 8ដង48 6 9ដង54 9ដង60 ថវិកាខ្ញុំជំរាបតិចបាទថវិកាបងប្រុសសិនសុផលបងស្រីអេនីមួងបាទហើយនឹងបុត្រីអាមេលីហៅមនោរាដែលម្ចាស់ជំនួយគឺគាត់រស់នៅទីក្រុង Lowell រដ្ឋ Massachusetts សហរដ្ឋអាមេរិកផ្ញើថវិកាតាមរយៈខ្ញុំបាទដែលយកមកជួយដល់គ្រួសារក្មួយលីសា120ដុល្លារហើយដកតែនេះអស់63ណាគួយណា ចា 20ម៉ឺនជាងអញ្ចឹងនៅសល់57ដុល្លារទៀត57បូក63មកចេញ120នៅខ្វះតវ៉ាណាក្មួយ អញ្ចឹងនៅសល់មក50អ57ហ្នឹងគឺ228,000ថែមកតុយ2000ទៀតឲ្យគ្រប់230,000ណាឥឡូវរាប់រាប់រាប់សិននេះ100000ណាក្មួយ ចា ណាមកទទួលទទួលរាប់ហ្នឹងក្មួយនេះ100000បាទឲ្យគ្រប់ចំនួនអឺ100000នេះ100000ទៀតមួយណាណាណាទូ100000ទៀតបាទណាបានបានបាន200,000ណាគួយណា ចា នេះ30000ទៀតអង្គនេះណា30000ទៀតអញ្ចឹងអាថវិកាហ្នឹងមីងអាចអាចបានស្បែកជើងអីទិញស្បែកជើងគាត់អីគ្រាន់តែមីងស្បែកជើងមកមកគូម្នាក់អីចឹងទៅបាទឲ្យខោអាវគាត់ទៅរៀនអីបាទបាទខ្លះទៅឲ្យសល់ប្រហែលចាត់ចែងទុកប្រើប្រាស់តាបាទស្រេចនឹងតម្រូវការក្នុងផ្ទះរបស់មីងរបស់ក្មួយបាទអញ្ចឹងបងប្រុសបាទបងប្រុសសិនសុផលបងស្រីអេនីមួងបាទបុត្រីអាមេលីហៅមនោរាម្ចាស់ជំនួយនៅទីក្រុង Lowell រដ្ឋ Massachusetts សហរដ្ឋអាមេរិកបាទជំនួយថវិកាទាំងអស់គ្រប់ចំនួន120ដុល្លារបាទខ្ញុំបានប្រគល់ទៅដល់ដៃអ្នកមីងក៏ដូចជាក្មួយទាំងអស់ណាក្មួយប្រុសក្មួយស្រីបាទអញ្ចឹងដល់ដៃគាត់ហើយអញ្ចឹងក្មួយសប្បាយចិត្តទេក្មួយ សប្បាយចិត្ត សប្បាយចិត្តបាយខ្លាំងហ៎ ខ្លាំង បាទអញ្ចឹងអឺលែងខ្វះអង្គអីហ៎បាទបាទនឹងអឺជួយអញ្ចឹងក្មួយមានពាក្យពេចន៍អីថ្លែងអំណរគុណអរគុណអ៊ំណាអ៊ំផលហៅគាត់អ៊ំមើលចាំពូប្រាប់អ៊ំផលចាំណា ចា អ៊ំផលហើយអ៊ំស្រីអេនី ចា អ៊ំស្រីអេនីបាទតែងាកងាកទៅអរគុណអ៊ំផលមួយមើលអ៊ំ អ ផល រគុណអ៊ំ ចិត្តល្អណាស់ ផលអរគុណអ៊ំផល អ៊ំស្រីអេនី អ៊ំស្រីអេនី បាទនៅសហរដ្ឋអាមេរិក នៅសហរដ្ឋអាមេរិក បាទអរគុណអ៊ំមកក្មួយតា អរគុណអ៊ំ ជូនពរអ៊ំផង ជូនពរឲ្យអ៊ំរកស៊ីមានបាន បជនយឺនយូឥឡូវឥឡូវសប្បាយចិត្តមិនខ្លះមើលនិយាយប្រាប់ប្រាប់អ៊ំផលប្រាប់អ៊ំអេនីឲ្យគាត់ស្ដាប់បន្តិចមើលមើលសប្បាយចិត្តមិនមើលនិយាយនិយាយទៅសប្បាយមិននិយាយចឹងចេញពីចិត្តក្មួយ ខ្ញុំសប្បាយចិត្តមានលុយទិញសភៅទៅរៀននិងមានលុយទិញកៅអៅរៀន បាទបាយចិត្តមាននំញ៉ាំទៀតណាក្មួយណា ចា បាទហើយមួយតោបាយចិត្តដែរក្មួយបាយណែនំដាក់ដាក់យកឲ្យច្រើនហ្មងទុកញ៉ាំណាក្មួយណាណែដាក់លិចមកអូយថែមមួយទៀតញ៉ាំបដាបដាទៅអត់អីទេអត់អីទេគាត់ញ៉ាំចាបាទ